ណាសុំជ្រះថ្លាអនុមោទនីណាណមតោរតនតយស្សវន្តាមិទូលព្រះបង្គំអង្គខ្ញុំបកោណាអាភិបសូមអភិវន្តបន្តនកាយក្រាបថ្វាយសំពះនមស្ការចំពោះប្រជុំ3នៃត្រៃរតន៍ដែលជារតនៈដ៏ដុងដំដែលយ៉ាងក្រៃលែងដោយក្តីគោរពស្មើដោយជីវិតនិងសូមនមស្ការចំពោះកណាព្រះអង្គគ្រូឆំច័ន្ទថាគ្រូចារិកាវត្តតែជួមានបុណ្យហើយវត្តស្នៃបុណ្យដោយក្តីគោរពដោយក្តីជ្រះថ្លានឹងសូមចម្រើនពរដល់គ្រូចារ្យអិសរាធិបតីសម័យដើមទៀនប្រធានដើមបុណ្យព្រមទាំងសាធុសប្បុរសស្រីប្រុសទាំងអស់ផងដែលបានជួយមកចូលរួមនៅក្នុងកម្មវិធីបុណ្យប៉ុណ្ណាគម្រប់ខូបដល់7ថ្ងៃរបស់ញោមឧបាសិកាពនាមចិនទៀងបាទញោមឧបាសិកាចិនទៀងបាទដែលបានធ្វើមរណកាលអំពីលោកនេះបាទទៅកាន់ព្រះលោកខាងមុខដងគម្រប់ដល់7ថ្ងៃដល់ក្នុងថ្ងៃនេះហើយបាទអញ្ចឹងថ្ងៃនេះគឺជាថ្ងៃប្រពន្ធនៅកម្មវិធីនេះផងបងណាអីក៏ជាថ្ងៃឆ្លងបងដោយសារតែធ្វើតែណាមួយថ្ងៃបងអញ្ចឹងតែគ្រប់7ថ្ងៃថ្ងៃនេះហើយអស់លោកក៏មានសទ្ធាជ្រះថ្លាអបានរតនីបងណាក៏បានរតនីប្រសងដើម្បីមកចម្រើនតាមព្រះបរិទ្ធនឹងនិមន្តបណ្ណប្រសងធម្មកថាការចារសម្ដែងនៅធម្មវិសេសទេសនាបចំនួន2ព្រះអង្គនៅវេលាគ្រាអាកាសនេះផងដែរបអញ្ចឹងមុននឹងអង្គខ្ញុំបកណ្ណាអាត្មាភិតបណ្ណទាំង2ព្រះអង្គណាប្រកាសសម្ដែងថ្លាថ្លែងរៀបរាប់ណាអំពីរឿងរ៉ាវកិច្ចកម្មផ្សេងផ្សេងពាក់ព័ន្ធនៅក្នុងកម្មវិធីបុណ្យគម្រប់ខូប7ថ្ងៃ
ឬក៏កម្មវិធីបុណ្យប៉ុណ្ណាសង្កតាតកណានុបទាននៅក្នុងលាគ្រាអាកាសនេះខ្ញុំបកណាអាត្មាភាពប៉ុណ្ណាតាំងពីព្រះអង្គក៏សូមមេត្តាខន្តីអភ័យអត់ទោសអំពីសំណាក់ណាបកណាប្រសងគ្រប់អង្គគ្រូចារ្យអិសរាធិបតីសម័យដើមទៀនព្រមទាំងសាធុសប្បុរសណាញាតិញោមស្រីប្រុសទាំងអស់ដែលបានជួយមកចូលរួមនៅក្នុងកម្មវិធីនេះផងដែរនឹងក្រែងលោអង្គខ្ញុំបកណាអាត្មាភាពប៉ុណ្ណាទាំងពីរព្រះអង្គបានប្រកាសសម្ដែងថ្លាថ្លែងទៅហើយណាមិនសំតំណងឬក៏ណាមិនណាគប់បតីគប់ចិត្តដល់បកណាគុណចាស់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដោយបកណានីមួយនោះក៏សូមខន្តីអភ័យអត់ទោសដល់អង្គខ្ញុំបកណាអាត្មាភាពទាំងពីរព្រះអង្គផងប៉ុណ្ណាដោយអាត្មាភាពនេះមិនជាធម្មកថាអីទេញាតិញោមបើនឹងឯងម្ដងមកកាលអីទេបើនឹងឯងដោយសារតែមនោចេតនាមានការរាប់អានជាមួយក្រុមគ្រួសារបត្រាបត្រីកូនចៅណានៃសពហ្នឹងក៏ណាទទួលការរតនានឹងទៅបើបើជាប្រកដីហ្នឹងមិនជាស្អាវទទួលអីទេញាតិញោមបើនឹងហើយអញ្ចឹងក៏បានឱកាសនឹងមកចូលរួមបោះថ្លាថ្លែងសម្ដែងជាធម្មទានណាតិចតូចស្ដួយស្ដើងយ៉ាងណាក្ដីក៏ខន្តីអភ័យអត់ទោសដល់អង្គខ្ញុំបកណាអាត្មាភាពផងហើយបើណាកណាព្រះអង្គណាព្រះអនុថេរដែលនៅខាងស្ដាំដៃរបស់ខ្ញុំបកណាអាត្មាភាពនេះជាធម្មថាក៏ជាធម្មថកាចារ្យផលល្បីណាលបាញនៅក្នុងការផ្សព្វផ្សាយឬក៏សំដែងនៅពធរទេសនានឹងជាហោហែហ្នឹងហើយអញ្ចឹងលោកមានថ្្វីវោហាសាស័ព្ទហ្នឹងវារស់ក្បោះក្បាយដោយញាតិញោមធ្លាប់ណាបានស្ដាប់កន្លងមកហើយញាតិញោមដឹងហើយបើនៅក្នុងតំបន់ខាងស្រុកតាមេសាងណាខេត្តព្រៃវែងយើងនេះហើយចឹងក៏ដោយសារតែពេលវេលាខ្លីស្មារតីមិនបានថ្លាថ្លែងរាយរាប់ដល់វែងឆ្ងាយអីទៅមុខទៀតទេបើដោយសារតែពេលវេលាហ្នឹងមិនឲ្យទេប៉ុណ្ណាខ្លីមែនតើណាហើយដល់ម៉ោង10ជាងហើយចឹងក៏ណារតនីណាកណាព្រះអង្គគ្រូឆាំចន្ទថាបើដែលជាព្រះអនុថែហ្នឹងដើម្បីថ្លាថ្លែងប្រកាសណាទទួលសម្ដែងនៅវត្តព្រះទេសនាជាមួយអង្គខ្ញុំបកណាអាត្មាភាពតាមអធិស្ឋានតាមទឹកបតីណារបស់ព្រះអង្គណាសូមរតនានិមន្តសូមអនុមោទនាទៅទៅក្រុមនមថោរតនតយសកទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យទាំងបីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូផុតធម្មបាឡោផលសម្អូនព្រះចៅអធិការវត្តជីផុចដែលមានប្រវត្តិមកទីនេះធ្វើសេចក្តីរបានព្រះករុណាប្រគុណម្ចាស់គ្រប់ព្រះអង្គចម្រើនពរចំពោះញោមញាតិសាធុសប្បុរសស្រីប្រុសប្រជាពុទ្ធបរិស័ទទាំងអស់
ដែលបានអញ្ជើញចូលរួមនៅក្នុងពេលវេលាឱកាសនេះដោយថ្ងៃនេះគឺក្រុមគ្រូសារបស់ញោមឧបាសិកាចិនទៀងដែលគាត់បានលះលោកនេះទៅកាន់លោកខាងមុខហើយគម្រប7ថ្ងៃបានចាត់ចែងជាពិធីបុណ្យនៅក្នុងពេលវេលាឱកាសនេះជាតក្កិណានុពទានដើម្បីឧទ្ទិសកុសលតម្កល់នៅក្នុងចេតនាប្រសាទតៈសធាជ្រះថ្លានិងបានជាបុញ្ញនិធិដើម្បីឧទ្ទិសជូនចំពោះវិញ្ញាណក្ខន្ធរបស់លោកយាយបាសិកាចាត់ចែងនៅក្នុងថ្ងៃនេះមានទាំងអមិសទានចំពោះភ្ញៀវកិត្តិយសនិងលោកអាចារ្យគណៈកម្មការដែលបានអញ្ជើញចូលរួមនិងពេលវេលាដល់ស្មាននេះនឹងត្រូវមានកិច្ចជាធម្មទានសម្រាប់បានកើតឡើងជាមហាកុសលនៅក្នុងទូនៃចេតនានៃសទ្ធាចេតឡារបស់ម្ចាស់ទានប្រធានដើមបុណ្យការសម្ដែងពធទេសនានៅក្នុងពេលវេលាព្រឹកនេះបែបបត់ទៅតាមនិស័យចេតនានិងបញ្ញារបស់អ្នកសម្ដែងរៀងរៀងព្រះអង្គមិនបានជាពុច្ឆាវិស័យជនីអីទេដោយសារយោងទៅតាមពេលវេលាឥឡូវម៉ោង 10:20 នាទីហើយអញ្ចឹងការប្រព្រឹត្តទៅនឹងមិនជាយូរអីទេគឺដើម្បីបានការចាត់ចែងកិច្ចពិធីបន្តការលើកឡើងរបស់ព្រះអង្គគ្រូពីខាងដើមតាក់ទងមួយនឹងការសម្ដែងនៅពធទេសនានេះបើញោមញាតពុទ្ធបរិស័ទស្រីប្រុសគិតថាការសម្ដែងធម៌នេះគ្រាន់តែជាការសម្ដែងតែប៉ុណ្ណោះអានឹងវាជារឿងធម្មតាតែបើយើងគិតថាការសម្ដែងពធការស្ដាប់ពធគឺជារឿងសំខាន់អានឹងវារឹតតែជាការសំខាន់កើតឡើងនៅក្នុងកុសលចេតនាប្រកបដោយសទ្ធាជ្រះថ្លាពីព្រោះថាជីវិតនៃការកើតឡើងរបស់មនុស្សគ្រប់រូបប្រសិនបើកើតឡើងមកហើយគ្មានធម៌នេះជាអ្នកត្រទ្រង់ទេប្រកាសណាស់ញាតិញោមពុទ្ធបរិស័ទប្រកាសជាត្រូវអន្តរាយវិនាសដោយប្រការណាមួយធម៌ប្រែមកចាក់ថាជាសភាវៈត្រទ្រង់សត្វលោកតរៈធាតុនឹងគឺការត្រទ្រង់នៅជីវិតរបស់សត្វលោកសត្វលោកអាចកុំថ្កើងសត្វលោកអាចថោកទាបអាចអន់ថយដោយសារសត្វលោកនោះជាអ្នកមានធម៌ធម្មៈប្រែមកថាការត្រទ្រង់ឬសេចក្តីល្អទាំងឡាយណាដែលសត្វលោកធ្វើហើយបានសប្បាយរីករាយក្នុងចិត្តនោះឲ្យឈ្មោះថាធម៌ហើយធម៌នេះរមែងតែងថែថែរក្សានៅបុគ្គលទាំងឡាយណាអ្នកដែលប្រព្រឹត្តនូវធម៌ដោយល្អដោយការគោរពធម្មោហវេរកតេធម្មចារីធម្មោសុចនោសុកមាវហាតិអេសានិសង្សោអ្នកទុក្ខតឹងកេចតិពធរនឹងឯងតែងថែរសានៅបុគ្គលទាំងឡាយណាអ្នកដែលបានប្រព្រឹត្តនៅធម៌
ពធរនឹងឯងគឺរមែងនាំឲ្យសัตว์លោកនេះបានសេចក្តីសុខទាំងបច្ចុប្បន្នជាតិនិងទៅបរលោកជាតិសេចក្តីសុខទាំងឡាយនោះគឺជាឈ្មោះគឺជាផលគឺជាអានិសង្សនៃបុគ្គលទាំងឡាយណាអ្នកដែលបានប្រព្រឹត្តធ្វើនៅធម៌បុគ្គលអ្នកដែលបានប្រព្រឹត្តល្អនៅក្នុងធម៌ហើយរមែងមិនទៅកើតនៅក្នុងទុគតិភពឡើយញាតិញោមពុទ្ធបរិស័ទដែលញាតិញោមខំធ្វើបុណ្យគ្រប់គ្នារាល់ថ្ងៃនេះគឺបំណងសំខាន់ហ្នឹងគឺមិនចង់ទៅកើតនៅក្នុងទុគតិភពមាននរោមានប្រេតមានដេរិឆានមានអសុរកាយអបាយ4ជាកន្លែងទទួលនៅសេចក្តីទុកកាលណាបើយើងបានធ្វើល្អសេចក្តីទុកនោះនឹងមិនអាចមកបៀតបៀនយើងបានឡើយតែផ្ទុយមកវិញកាលណាបើបុគ្គលបានធ្វើអាក្រក់ទោះបីចង់មិនចង់ក៏ដោយសេចក្តីទុកនោះនឹងនឹងតែតាមញោមញីរົບរៀនទន្ទ្រាននៅវិញ្ញាណរបស់យើងនៅក្នុងពេលណាមួយជាក់ជាពុំខានអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាផលបុណ្យក្តីផលបាបក្តីរមែងមិនភ្លេចនៃបុគ្គលអ្នកដែលបានសាងឡើយពាក្យចាស់បុរាណលោកលើកឡើងថាកុកវាអាចភ្លេចជួងតែបើជួងនោះវាមិនដែលភ្លេចកុកទេយ៉ាងណាមិញផលកម្មដែលបុគ្គលសាងហើយទោះបីល្អក្តីទោះបីអាក្រក់ក្តីបុគ្គលនោះនឹងត្រូវចាំទទួលនៅផលនោះដោយខ្លួនឯងផ្ទាល់តែម្ដងគ្មានបុគ្គលណានិមួយមកទទួលជំនួសនោះបានឡើយអញ្ចឹងហើយបាននៅក្នុងជីវិតរបស់យើងនេះមានការប្រព្រឹត្តទៅនៅក្នុងទូនៃបញ្ញាត្រេះរិះពិចារណានៅក្នុងដំណើរជីវិតឃើញភ័យនៅក្នុងវត្តដាក់ណាមានជាតិភ័យចរាភ័យជាតិភ័យនិងមរណៈភ័យពីព្រោះសត្វលោកទាំងឡាយកើតឡើងមករមែងជួបប្រទះនូវភ័យទាំងអស់នេះមួយទៀតព្រះអង្គលោកសម្ដែងពីសពេហិមេបយហិនៃការបាត់បង់នូវមនុស្សរបស់ជាទីកប់ចិត្តជាទីស្រឡាញ់នេះក៏ជាភ័យមួយសម្រាប់សត្វលោកផងដែរសត្វលោកមានភ័យគឺការបាត់បង់គឺការប្រាត់ប្រាសចាក់និរិះរបស់ចិត្តទីស្រឡាញ់របស់ចិត្តទីកប់ចិត្តពប្រសិនបើបុគ្គលនោះមិនមានធម៌ណាមួយដើម្បីត្រទ្រង់ឬក៏អប់រំចិត្តរបស់ខ្លួននោះបានសេចក្តីទុកវិយោគក្តុកក្តួលនឹងមានដល់បុគ្គលនោះជាក់ជាពុំខានដូចជានាងកេសាកូតមីណាដែលមានបុត្ររបស់ខ្លួនត្រូវស្លាប់នៅក្នុងវ័យក្មេងយំសោកបន្ទោកកន្ទិញទទួលចំពោះព្រះសម្មាសម្ពុទ្ធឲ្យមកជួយប្រោះព្រំជប់ឲ្យកូនរស់ឡើងវិញទីបំផុតព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាសង្ខាររបស់សត្វលោកទាំងឡាយមិនទៀងទេកាលណាបើវិញ្ញាណដាស់ប្រះចាក់អំពីកាយនេះហើយកាយនេះនឹងដេកស្ដោកស្ដឹងរកបានជាប្រយោជន៍ខ្លឹមសារអត់មានទេគ្មានបុគ្គលណាម្នាក់ដែលអាចប្រោះអាចជប់អាចធ្វើឲ្យបុគ្គលនោះរស់ឡើងវិញបានឡើយព្រោះសង្ខារមានតែប៉ុណ្្នឹងសង្ខារគឺការប្រជុំតាក់តែងការប្រជុំចុះញាតិញោមពុទ្ធបរិស័ទអញ្ចឹងគឺมันអាចមានបុគ្គលណាម្នាក់មកធ្វើឲ្យរស់បានវិញទេនៅក្នុងខ្សែភាពយន្តនៅក្នុងរឿង
និទានផ្សេងផ្សេងមានអីសីមានអ្នកមានប៉ុនមកប្រោះមកជប់ឲ្យរស់ឡើងវិញនឹងដោយសារបុគ្គលហ្នឹងវាមិនទាន់អស់មិនទាន់ស្លាប់ចឹងញោមបញ្ចខន្ធទាំងឡាយមិនទាន់រត់ចាក់អំពីរូបរាងកាយនេះប៉ុន្តែផ្ទុយមកវិញបើបុគ្គលទាំងឡាយណាស្លាប់ហើយតែនមរណង្កាអស់ទៅនៅអាយុជីវិតនេះហើយទោះបីបុគ្គលនោះប្រកែកយ៉ាងណាក៏មិនអាចមកប្រោះឬក៏ជប់ឲ្យបុគ្គលនោះរស់ឡើងវិញបានឡើយនេះតែចំណុចដែលលើកឡើងមកសម្រាប់ញោមញាតពុទ្ធបរិស័ទស្រីប្រុសបានជ្រាបអញ្ចឹងរបស់ដែលបាត់ទៅហើយគឺរមែងតែងតែជារឿងភ័យខ្លាចចង់បានរបស់នោះមកវិញទោះបីរបស់នោះមិនទាន់បាត់ក៏ដោយប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គនោះសម្ដែងថានៅក្នុងលោកនេះជារបស់អនិច្ចំណាមិនទៀងរបស់អនត្តាមិនមែនជារបស់ខ្លួនទុកខាងសភាពជាទុកណាគ្មានរបស់ណាដែលជារបស់យើងទេគ្មានរបស់ណាដែលយើងអាចខាត់ខាំងបង្កប់បញ្ជាតាមតម្រូវរបស់យើងបានឡើយចឹងហើយមានតែការដែលយើងខិតខំយកធម៌មកអប់រំផ្លូវចិត្តរបស់យើងបានល្អនៅចំណុចទី4ដល់ទៅពេលទី5លោកព្រះអង្គលោកស្នែងពីកម្មសកលមហិញហ្នឹងកម្មសកលមហិអាត្មាអញមានកម្មជារបស់ខ្លួនទោះបីធ្វើល្អក៏បានផលល្អទោះបីធ្វើអាក្រក់ក៏បានផលអាក្រក់ទាំងអស់នេះគឺជាផលកម្មដែលបុគ្គលទាំងឡាយក្នុងលោកគូកាប់បីជូបហ្នឹងអញ្ចឹងគឺសភាវៈធម៌ពិតនៃធម្មជាតិដែលព្រះពុទ្ធព្រះអង្គលោកសម្ដែងមកឲ្យយើងត្រេះរៀបចារណាបែបដូច្នេះដូចជាហេតុនាំឲ្យយើងមានការខ្លាចនៅក្នុងសង្សារវដ្តនេះលែងការចង់កើតចង់ចាស់ចង់ឈឺចង់ស្លាប់នៅក្នុងសង្សារវដ្តនេះឯចូលបន្តពីយើងស្លាប់ទៅណាបន្តពីយើងស្លាប់ទៅតែយើងត្រូវធ្វើអីដើម្បីបានជាប្រយោជន៍ខ្លួនឯងព្រះសម្មាសម្ពុទ្ធព្រះអង្គក៏សម្ដែងប្រោបជាមួយនឹងព្រះអានន្ទដែរញោមថាព្រះអង្គគឺចាស់ក្រំគ្រាហើយហ្នឹងហើយបន្តិចទៅព្រះអង្គក៏ត្រូវតែប្រណិពានព្រះអានន្ទនៅពេលដែលឃើញព្រះសម្មាសម្ពុទ្ធនៅពេលដែលឮព្រះសម្មាសម្ពុទ្ធព្រះអង្គមានព្រះពុទ្ធដីកាដូចនេះក៏មានការកន្ទក់បន្តិចមានការសោកស្ដាយចំពោះព្រះសម្មាសម្ពុទ្ធដែរប៉ុន្តែព្រះអង្គលោកសម្ដែងថាតថាគតចាស់ក្រំគ្រាហើយជីវិតរបស់តថាគតនឹងមានប្រមាណតិចតួចហើយនឹងលះបង់នៅអ្នកទាំងឡាយអ្វីដែលជាប្រយោជន៍ជាទីពឹងរបស់តថាគតគឺមានហើយគឺព្រះនិព្វានអ្នកទាំងឡាយចូលញ៉ាំងប្រយោជន៍ទាំងឡាយដោយការមិនប្រមាថរបស់ខ្លួនចោះណែនឹងគឺព្រះអង្គបានធ្វើទីពឹងញោមព្រះអង្គបានប្រាប់ដល់សត្វលោកទាំងឡាយព្រះអង្គបានធ្វើទីពឹងហើយទីពឹងព្រះអង្គគឺនិព្វាននិព្វានណាំងបរមង្គសុខខੰងព្រះនិព្វានជាផ្លូវរួចផុតចាកទុក្ខទាំងពួងព្រះនិព្វានជាកន្លែងលែងមានប្រជុំដល់សេចក្តីទុក្ខនឹងគឺចំពោះព្រះអរិយបុគ្គលមានព្រះសម្មាសម្ពុទ្ធជាប្រធានឯចោះចំពោះយើងជាបុត្រជនគ្រប់រូបតែយើងបានគិតថាតើជីវិតរបស់យើងនេះត្រូវមានអីជាទីពឹងនឹងសัพពេសត្វតាមមរិសន្តិណោព្រះអង្គលោកសម្ដែងថាសត្វទាំងឡាយទាំងតែស្លាប់ស្លាប់ហើយនឹងកម្មយន្តផលបុណ្យផលបាបរបស់ខ្លួនហើយបានអីជាទីពឹងតាស្មាកលយកលយានាំងនិចយ៉ាងសំប្រយកាំងបញ្ញានិបរលោកតាស្មឹងបតតថាហោនតេបានណាំងណាមានតែបុណ្យកុសលនោះទេទើបជាទីពឹងដល់ប្រសើររបស់សត្វលោកទៅក្នុងបរលោកខាងនេះ
បើគ្មានបុណ្យកុសលទេទីពឹងដតីមាសប្រាក់កៅកងទ្រព្យសម្បត្តិគ្រប់សពបែបយ៉ាងញាតផៅសន្តានគ្រប់រូបក៏មិនមែនជាទីពឹងដល់ប្រសាឡើយសំបីតែរូបរាងកាយរបស់យើងនេះដែលយើងប្រកាន់មាំថាជារបស់ខ្លួនឯងញាតិញោមដៃខ្ញុំជើងខ្ញុំភ្នែកខ្ញុំត្រចៀកខ្ញុំច្រមុះខ្ញុំមាត់ខ្ញុំរាងកាយរបស់ខ្ញុំបន្តិចទៅត្រូវអាចារ្យយកគីយកទៅបូជាគ្មានសេះសល់បន្តិចណាឡើយទី1ទី2ទ្រព្យសម្បត្តិដីស្រែខ្ញុំផ្ទះសម្បែងរបស់ខ្ញុំឡានរបស់ខ្ញុំម៉ូតូរបស់ខ្ញុំរបស់ខ្ញុំបានតែនៅពេលដែលយើងរស់រៀនមានជីវិតទេញាតិញោមនៅពេលដែលយើងត្រូវស្លាប់នេះទៅរបស់ទាំងអស់នេះនឹងរកម្ចាស់ថ្មីហើយនឹងរកម្ចាស់ថ្មីហើយនឹងបានជាប្រយោជន៍ដល់ខ្លួនយើងនឹងអត់បានទៀតទេត្រូវដូរឈ្មោះដីស្រែកាត់ប្លង់ឈ្មោះថ្មីផ្ទះសម្បែងត្រូវកាត់ឈ្មោះថ្មីដាក់ឈ្មោះអ្នកថ្មីឡានម៉ូតូមាសប្រាក់កៅកងទៅនៅជាមួយអ្នកផ្សេងណាលែងនៅទៅតាមយើងទៀតហើយញាតផៅសន្តានប្រពន្ធខ្ញុំប្តីខ្ញុំកូនខ្ញុំទាំងអស់នេះញាតិញោមបានត្រឹមជូនតែទៅដល់ទីប្រជាទេកន្លែងបូជាសពទេមិនមាននរណាម្នាក់ដែលអាចទៅតាមយើងដល់ទីបញ្ចប់នៃជីវិតដល់ទីបញ្ចប់នៃការត្រាច់ចរជាមួយយើងទេហ្នឹងហើយដែលអាចទៅតាមជាប់ប្រានរបស់យើងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងមានតែផលបុណ្យនិងផលបាបដែលបុគ្គលបានសាងហើយនឹងសាងល្អក្តីក៏ទៅតាមសាងអាក្រក់ក៏ទៅតាមទៅតាមដើម្បីអីដើម្បីឲ្យផលហ្នឹងញោមឲ្យផលណាកម្មៈគឺការទង្វើដែលយើងបានធ្វើកម្មៈនិមិត្តកម្មនឹងតាមនិមិត្តតាមឲ្យផលណាកតិនិមិត្តកតិដែលយើងបានគិតនេះវាតាមហុចផលឲ្យបើធ្លាប់ធ្វើល្អទៅរុញច្រាននៅវិបាកវិញ្ញាណរបស់បុគ្គលនោះឲ្យទៅកើតកន្លែងសនុកសុខស្រួលតែបើបុគ្គលនោះធ្លាប់ធ្វើអាក្រក់ដោយការលួចឆក់ប្លន់កាប់សម្លាប់កេងប្រវ័ញ្ចឬក៏ធ្វើអំពើនេះមួយដែលជាអំពើអាក្រក់ប៉ះពាល់ដល់សង្គមជាតិដល់សាសនាដល់បុគ្គលតីនឹងរុញច្រានឲ្យបុគ្គលនោះទៅកើកន្លែងនឹងទុគតិភពបើបុគ្គលអ្នកធ្វើល្អធ្វើបុណ្យសន្តានរក្សាសីលចម្រើនមេត្តាភាវនាជួយឲ្យអភ័យសង្គ្រោះជួយកិច្ចការកសាងទីវត្តអារាមទីសាធារណៈផ្សេងៗប្រយោជន៍ដល់សង្គមដល់ជាតិដល់សាសនាកម្មនោះនឹងរុញច្រានឲ្យបុគ្គលនោះបានទៅកើកន្លែងសុខណែផ្ទះសម្បែងធំធំវិឡាធំធំឡានទំនើបទំនើបអុកញ៉ាឬក៏អាយដំលោកជំទាវនោះក៏ពងតែរងចាំនៅវិញ្ញាណរបស់បុគ្គលទាំងឡាយនោះទៅកើតជាមួយណែដែលប្រពុតលោកសំដាយថាកម្មជាកម្លាំងបើខ្លាំងក្រៃលែងគ្មានកម្លាំងអ្វីខ្លាំងជាងអំណាចកម្មនឹងទេបុគ្គលទាំងឡាយអាចបញ្ជាគ្នាបានប៉ុន្តែបុគ្គលទាំងឡាយមិនអាចបញ្ជាទៅលើកម្លាំងកម្មបានឡើយណដ្ឋិកម្មំសមំពលៀង
នៅក្នុងលោកនេះរកកម្លាំងអ្វីឲ្យធំជាងកម្លាំងកម្មអត់មានទេណាកាលណាបើវិញ្ញាណរបស់យើងស្លាប់ទៅហើយកម្មនេះនឹងរុញច្រានឲ្យទៅកើតតាមទីកន្លែងដែលលោកបានសាងតាមអំពើរបស់ព្រះនរោះណែអីចុះចំណាយពុតបរិស័ទស្រីប្រុសដែលជាក្រុមគ្រួសារកូនចៅប្រុសស្រីទាំងអស់បានខិតខំនាំគ្នាធ្វើបុណ្យសុនទាននៅក្នុងថ្ងៃនេះក្តីថ្ងៃកន្លងមកក្តីដែលឲ្យឈ្មោះថាជាតកេណានុពទានហ្នឹងចុះបើកម្មហ្នឹងបុគ្គលណាធ្វើហើយចុះកូនចៅធ្វើទៅឲ្យនេះធ្វើដើម្បីអីបើធ្វើទៅហើយគាត់មិនទទួលផងហ្នឹងនៅក្នុងតកេណាវិភាកសោតព្រះអង្គលោកសំដែងនៅក្នុងការធ្វើទានជាតកេណានុពទានដែលបុគ្គលមានសទ្ធាប្រកបដោយការប្រពៃចំពោះគុណបុគ្គលអ្នកមានគុណព្រោះនៃការធ្វើបុណ្យតកេណានុពទាននេះដោយសារការប្រពៃចំពោះគុណចំពោះបុគ្គលទាំងឡាយណាដែលជាអ្នកមានគុណបានសេចក្តីថាគឺមានការនឹកឃើញគុណនូវបកការរបស់លោកអ្នកមានគុណអាចឧទ្ទិសមគ្គផលនេះបានចំពោះសត្វលោកម្យ៉ាងដែលបានទៅកើតនៅក្នុងវិស័យមួយឈ្មោះថាបរតតុបជីវ័នគឺបានន័យថាទៅកើតនៅក្នុងកន្លែងសត្វលោកដែលត្រូវទទួលផលបុណ្យអំពីកូនចៅប្រុសស្រីហ្នឹងឯងប៉ុន្តែដែលការលឹកនឹកឃើញគុណផងបានឧទ្ទិសផលនឹងបានព្រះអង្គលោកសំដែងញាតិញោមនៅក្នុងតេរោកុតសូត្រតេរោកុតទេសតិដ្ឋន្តិសន្តិសង្ឃាដាក់គេសុចទ្វារពិហាសតិដ្ឋន្តិអកន្ធវាណសកង្ខរំពួកប្រែទាំងឡាយមកហើយកាន់ផ្ទះនៃញាតិដោយគិតថាជាផ្ទះរបស់ខ្លួនរមែងឈរនៅចិត្តខាងកណ្ដាលផ្ទះខ្លះនីផ្លូវបែកជា4និងផ្លូវបែកជា3ទាំងឡាយខ្លះចិត្តទ្វារប្រងទាំងឡាយខ្លះមកខោដោយបំណងល្អគឺចាំទទួលត្រេកអរផលបុណ្យអំពីកូនចៅប្រុសស្រីញាតិញោមពុទ្ធបរិស័ទអញ្ចឹងវិញ្ញាណរបស់បុគ្គលទាំងឡាយដែលបានអង្កើតនៅក្នុងបរតតោបជីវ័ននឹងមកចាំទទួលត្រេកអរផលបុណ្យអំពីកូនចៅប្រុសស្រីហ្នឹងហើយយើងមើលអត់ឃើញទេព្រោះបុគ្គលហ្នឹងជាអតិសម្ណកាយកាយមិនប្រកបប៉ុន្តែនៅក្បែរក្បែរយើងហ្នឹងនៅក្នុងតេរោកុតសុទ្ធព្រះអង្គនឹងសំដែងអញ្ចឹងមកឃើញមនុស្សឃើញកូនឃើញចៅមកជុំជប់ជុំគ្នាក៏ប៉ុន្តែជាមើលកូនចៅគេធ្វើបុណ្យឲ្យឬអត់គេអត់ទិសផោបុណ្យឲ្យឬអត់ក៏ប៉ុន្តែស្ដាប់ចាំមើលអញ្ចឹងកូនចៅបាននៃការរលឹកនឹកឃើញគុណចំពោះមាតាបិតាអតិសិមេអកាសិមេញាតិមត្តាសក្ខាចមេបេតានាងតកិណងទាជាពុពេកតៈមនុស្សរੰងបុគ្គលការរលឹកឃើញនូវឧបការៈគុណរបស់អ្នកដតីបានធ្វើហត្ថខ្លួនថាអ្នកនេះបានធ្វើគុណនេះដល់អាត្មាអញអ្នកនេះបានធ្វើបុណ្យនេះដល់អាត្មាអញបុគ្គលទាំងឡាយនោះជាញាតិមិត្តឬជាស្មារតីរបស់អាត្មាអញអាត្មាអញគូកបបីឲ្យតកិណាទៀនចោះដើម្បីជាប្រយោជន៍ដល់បុគ្គលទាំងឡាយនោះណាហេរណាំងវាសោកកោវាយាវិញ្ញាបរតិវនីការយំការសោកសៅការខ្សឹកខ្សួលអូលអាក់កន្ទុះកន្ទិញរកបានជាប្រយោជន៍ដល់បុគ្គលសោកអត់មានឡើយហ្នឹងអ្នកតាំងបេតនមត្ថាយៈហ្នឹងគឺរកបានជាប្រយោជន៍ដល់បុគ្គលសោកអត់មានឡើយវាសោកកោវាយាវិញ្ញាបរតិវនីទាំងអស់នេះទោះបីយំបែបណាក៏ដោយក៏អត់មានប្រយោជន៍ដល់បុគ្គលសោកដែរ
ដែលអាចធ្វើទានធ្វើគុណហើយឧទ្ទិសមគ្គផលដល់បុគ្គលស្លាប់បានសង្ឃមហិជាទានដែលតម្កល់នៅហើយក្នុងសង្ឃបានន័យថាជាទានដែលធ្វើតាមយៈបុគ្គលអ្នកមានសិលទីខរតង្គហេតាយៈស្ថានសាឧបកបតិទាននោះនឹងចូលទៅសម្រេចតាមឋានដល់បុគ្គលស្លាប់នៅក្នុងពេលណាមួយជាក់ជាពំខានឲ្យតែពបការីបុគ្គលនោះចាំទទួលត្រេកអរផលបុណ្យពីកូនចៅប្រុសស្រីដោយបិតិសោមនស្សរីករាយហ្នឹងហើយបតពរានុភាវេនៈមេត្តាបិតាប្រមញ្ញចរេព្រោះហេតុដូច្នោះហើយបានជាមេត្តាបិតាញាតទាំងឡាយរមែងរួចចាតិដថោកទៀបដោយអនុភាពនៃបាយដែលពេញក្នុងបាតណែវរៈភោជនដ៏ច្រើនដែលបុគ្គលបានឲ្យហើយដល់បុគ្គលតែមិនមានប្រយោជន៍ដូចជាវរៈជនឬក៏ភោជនមួយបាតដែលបុគ្គលបានបូជាហើយចំពោះព្រះសារីបុត្រឬក៏ពួកអក្សរវៈនៅក្នុងពុទ្ធបាទនេះដែលមានគុណប្រមាណមិនបាននោះឡើយអ្នកប្រសងនោះគឺជាសាវករបស់ព្រះសម្មាសម្ពុទ្ធជាអ្នកមានសិលតាមណាបើជាអ្នកមានសិលបុគ្គលបានធ្វើបុណ្យជាតកណានុបទានចំពោះបុគ្គលអ្នកមានសិលរមែងបានបុណ្យនោះដល់ពួកស្លាប់ហ្នឹងហើយបើបុគ្គលស្លាប់នោះបានទៅកើតនៅក្នុងកលែងសុខស្រួលហើយមានទេវបរិយជាវាមានគូរីករាយហើយបុណ្យនេះអ៊ីមីណាភយយោភយយវតេគឺរមែងតែងតែញ៉ាំងឲ្យកំណត់នៃពបការីជននោះចម្រើនដោយដៃជះនៃបុណ្យនេះរាប់ថាគុណប៉ុន្មានមិនបានណែញោមញាតពុតបរិស័ទការធ្វើបុណ្យតកេណានុបទានរបស់កូនចៅប្រុសស្រីមានការលឹកនឹកឃើញចំពោះគុណនូបការៈរបស់មេដាបៃតាឬក៏ញាតិក្នុងសង្សារវត្តគូឲ្យតកេណាទានចោះតកេណានុបទានទី1អតណោអនុមោទនេអ្នកបុគ្គលអ្នកស្ដាប់ចាំទទួលត្រេកអរត្រូវការផលបុណ្យពីញាតិញោមប្រុសស្រីពុទ្ធបរិស័ទទី2ទីកណ្ដាលទើសិនអ្នកទីយុទ្ធអ្នកឲ្យកប់3ជាអ្នកឲ្យទានដល់ខ្លួនឯងផ្ទាល់ហើយឧទ្ទិសមគ្គផលទាននោះដល់បុគ្គលស្លាប់ចំណុចទី3តក្កណីយៈសម្បទាយៈរាល់បច្ច័យទាំងឡាយ4តីវធោតីយធោទាំងឡាយមានបាយទឹកនំចំណីត្រីសាច់សម្ពុតខោអាវស្បែកបច្ច័យលុយកាក់វត្ថុប្រើប្រាស់ទាំងអស់ដែលញាតញោមពុទ្ធបរិស័ទមានបំណងសទ្ធាចង់បានឧទ្ទិសមគ្គផលដល់បុគ្គលស្លាប់គូកាប់បីធ្វើតាមរៀបបុគ្គលអ្នកមានសិលបើបានធ្វើហើយបុណ្យនេះនឹងអាចសម្រេចបានជាតកេណានុបទានបើញាតញោមចង់បានឲ្យបានបុណ្យធ្វើបុណ្យជូនចំពោះបុគ្គលអ្នកមានគុណគូកប់បីធ្វើប្រកបដោយអង្គរបស់តកេណានុបទាននេះចោះបុណ្យនេះនឹងសម្រេចតាមឋានដល់បុគ្គលស្រាប់ជាជាពុំខានអនុមោទនីរៀងវែងតិចព្រោះតែម្ដងនឹងឲ្យអត់មកវិញទេបុគ្គលទៅទាំងអស់ហើយព្រោះមិញមុននឹងចាប់ផ្ដើមទេសនានឹងលោកគ្រូរុញអាត្មាចុះឡើងអ្នកថាអាត្មាអត់ទេគេមុនមកទេសក្រែ2ឥឡូវគ្មានទេសក្រែ2ទេសក្រែមួយតែ2អង្គឥឡូវហ្នឹងកុំឲ្យថាខំអង្គុយយូរណាស់ហើយខ្ញុំកណ្ដាលសុំទេសតែប៉ុណ្ណឹងឯងមានប្រមាណទុកឲ្យលោកគ្រូមុនទេសទាំងអស់ទេសមិនទុកពេលឆាន់ក៏ទេសទៅ
ខ្ញុំកណាទៅដល់ម៉ោងឆាន់ឲ្យញោមលើកចង្ហាន់មួយឆាន់ឆាន់មុនហើយអញ្ចឹងសូមប្រគេនបងគ្រូដើម្បីសំដែងបន្តសូមអនុមោទនាកណាសាធុសាធុណាសាធុណាពិរោះណាក្បោះក្បាយណាសង្គីសេចក្តីណាធ្វើឲ្យញាតិញោមប្រុសស្រីងាយយល់បើចូលចិត្តស្ដាប់បានបើញាតិញោមយល់ទេបើណាណាព្រះអនុថែបើបានបកស្រាយពីរសក្បោះក្បាយនៅក្នុងអត្តន័យណានៃពធរបើតកតមិធីបុណ្យបើតកណានុបទានបើដែលបានធ្វើមរណកាលទៅថ្មីថ្មីនេះអញ្ចឹងសង្ឃឹមថាកូនចៅបុត្រាបុត្រីស្រីប្រុសផ្សារបកើទាំងអស់ក៏អស់លោកយល់ជ្រួលជ្រាបហើយដែលងាយស្រួលក្នុងការធ្វើបើពិធីបុណ្យតកណានុបទាននេះដែលក៏ដូចជាគ្រូចារ្យដឹកនាំនៅក្នុងកិច្ចនៅក្នុងកម្មនឹងណាងាយស្រួលក្នុងការដឹកក្នុងការនាំបើដល់កូនចៅប្រុសស្រីអញ្ចឹងសពតិណាំងធម្មតិណាំងជានិតិបើបានន័យថាធម្មតិនឹងគឺមានអនុភាពថ្លាថ្លៃក្រៃលែងណាស់ញាតិញោមបើបានន័យថាធ្វើឲ្យយើងទាំងអស់គ្នានឹងដែលណាជាកុលបុត្រកុលធីតាបុត្រាបុត្រីប្រុសស្រីភាសាបកើតអីទាំងអស់ហ្នឹងមិនយល់ត្រង់ប្រការណានីមួយណាមិនដឹងកន្លែងណានីមួយនោះណាក្រោយអំពីស្ដាប់ណានៅធម្មវិសេសទេសនាហើយយើងយល់បើយើងដឹងថាអ្វីដែលធ្វើទៅបានដល់អ្នកស្លាប់អ្វីដែលយើងធ្វើហើយមិនបានដល់អ្នកស្លាប់ទៅបាទហើយបើយើងមិនបានស្ដាប់មិនបានពិចារណាក្នុងធម៌ទេគឺយើងធ្វើដែរប៉ុន្តែបានតែត្រឹមធ្វើប៉ុណ្ណាធ្វើខុសខុសណាធ្វើទៅខុយវាអត់ត្រូវណាវាអត់បានមគ្គផលហ្នឹងទៅដល់ពពួកញាតិទេបាទហើយពពួកញាតិដែលយើងបានធ្វើមរណកាលពីលោកនេះទៅកាន់ប្រៈលោកខាងមុខហើយហ្នឹងគឺដោយព្រះអនុថែប្អូនបានលើកមកសំដែងមិញអញ្ចឹងបើបានន័យថាមនុស្សយើងបើម្នាក់ម្នាក់កើតមកនៅក្នុងលោកកសន្តវិសនេះគឺអត់មានអ្នកណាមួយដែលថាកិច្ចអំពីសេចក្តីស្លាប់បានទេញាតិញោមបើគឺកិច្ចអត់បានទេកាលពីសប្តាហ៍មុនញោមបាសការចិនទៀងបើគាត់ធ្វើមរណកាលទៅចឹងដល់ពេលសប្តាហ៍ក្រោយថ្ងៃក្រោយថ្ងៃក្រោយទៀតណាដល់វេនយើងទាំងអស់គ្នាហ្នឹងម្ដងហើយបើយើងអត់អាចទៅប្រកែកអត់អាចទៅតវ៉ាតតាំងសុំពយាពេលថ្ងៃនោះថ្ងៃណាបានទេបើតាអស់បុណ្យអស់កសលណាបុណ្យលែងត្រត្រង់ហើយគឺដល់ពេលវេលាដែលយើងត្រូវទៅហើយបើអញ្ចឹងយើងមានអាយុណាសង្ខាររស់នៅណាតន់ដង្ហើមនៅមានបើជីវិតនៅដើរបានណាភ្នែកនៅមើលឃើញណាយើងគួរតែសាងសំសំណាសេចក្តីល្អហ្នឹងឲ្យបានរួយរួយបើដើម្បីបានជាស្ពានណាដើម្បីបានជាយានជំនិះ
បើជិះចំឡងណាទៅត្រើយមកខាងទៀតណោះបើទៅឯនីយហ៎បើគេហៅថាទៅបរៈលោកខាងមុខណោះបើអញ្ចឹងបើយើងសាងតែសន្សំតែអំពើបាបអកុសលគឺច្បាស់ណាស់ថានឹងធ្លាក់ទៅសោយទុក្ខវេទនាណានៅរក់ប្រែតដេឆានអសុរកាយហើយបើចឹងយើងច្បាស់ហើយមិនបាច់ថារកគ្រូរមរអីទីថាងទៅកើតណាទេញញុំមើលតែសកម្មភាពមើលទៅធ្វើដែលយើងធ្វើរាល់ថ្ងៃហ្នឹងគឺយើងដឹងហើយញញុំបើតែយើងបានធ្វើបន់អីខ្លះធ្វើប្រយោជន៍អីខ្លះណាដល់ខ្លួនឯងដល់សង្គមដល់ជាតិដល់សាសនាបច្ចុប្បន្នហ្នឹងណាយើងមិនបាច់ថាឯងឯងលោបានទៅកើតនៅសួគ៌នៅទេវលោកអីចេះចោះអីចឹងណាបើចឹងយើងសង្កេតមើលបើអំពីសកម្មភាពឬក៏ទង្វើណាកិច្ចកម្មណារបស់យើងសពថ្ងៃហ្នឹងបើបានន័យថាបើយើងធ្វើល្អយើងច្បាស់ណាស់ថាយើងនឹងទៅណាសួគ៌នឹងនិព្វានហើយប៉ុន្តែបើយើងមិនបានធ្វើល្អទេធ្វើតែសេចក្តីអាក្រក់ទេប្រកាសជាទៅទៅរក់ប្រែតណាដែលឆានអបាយភូមិទាំង4ហ្នឹងគឺកិច្ចមិនរួចទេញាតិញោមអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសត្រាស់សម្ដែងឲ្យយើងហ្នឹងបើសាងសន្សំជាយាមតតតិចតិចញឹកញឹកញយញយបើណាបំពេញបនណាបំពេញកសលហ្នឹងឲ្យបានរឿយរឿយកុំឲ្យដាច់បើណាណាកុំឲ្យដាច់ដោយសារអីដោយសារតែពេលវេលារបស់យើងកើតមកនៅលើភពផែនដីនេះគឺមិនវែងទេញាតិញោមគឺខ្លីបំផុតហើយណាម្នាក់ម្នាក់ដូចថាដើមកើតថ្ងៃនោះសោះប៉ុន្តែឡូវហ្នឹងណាចាប់ផ្ដើមធំអស់បើចាស់ចាស់ណាស្បែកជ្រៀវជ្រួញណាបាក់ធ្មេញណាសក់ក៏ស្កូវអីភ្នែកក៏ស្វាំងកម្លាំងហ្នឹងគឺត្រុតត្រោមបើក្រំគ្រាហើយបើណាត្រុតត្រោមក្រំគ្រាហើយអញ្ចឹងយើងត្រូវតែព្យាយាមសាងសំសក្តីល្អហ្នឹងឲ្យបានរឿយរឿយទៅប៉ុណ្ណាអ្នកដែលគាត់ស្លាប់ហ្នឹងគឺគាត់ទៅហើយប៉ុន្តែអ្នកនៅខាងក្រោយនេះគាត់បីណាពិចារណាណានៅក្នុងសង្ខារធម៌ទាំងឡាយរបស់មនុស្សសត្វទាំងអស់ហ្នឹងឲ្យតែកើតមកនៅក្នុងលោកសន្តិវិសនេះហើយគឺតែងតែណានៃរះព្រាត់ប្រាសចាក់ចោលគ្នាម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងទៅណាដោយព្រះនុថែប្អូនណាបានលើកឡើងណាឥឡូវហ្នឹងផ្ទះរបស់យើងណាខ្លួនប្រាណរាងកាយរបស់យើងទ្រព្យរបស់អីហ្នឹងសិទ្ធិរបស់ខ្ញុំរបស់អាត្មាអញអញ្ចឹងណាប៉ុន្តែមិនយូរទៀតទេហ្នឹងជារបស់អ្នកដតីហើយអញ្ចឹងមុននឹងខ្លាយជារបស់អ្នកដីយើងត្រូវកែត្រូវឆ្នៃអាទ្រព្យរបស់ដែលមានហ្នឹងឲ្យជាគេហៅថារបស់ដែលពុំមានខ្លឹមសារឲ្យទៅជារបស់ដែលមានខ្លឹមសារណាសម្រាប់ណាសង្គមសម្រាប់ជាតិសម្រាប់សាសនាឬក៏សម្រាប់ជាណាកំណត់ទ្រព្យណាខ្លួនឯងទៅថ្ងៃមុខបើពេលខ្លះទៅបានកូនប្រកបដោយកន្លងធម៌អញ្ចឹងទៅបានណាធ្វើបុណ្យសុំទានណាអទិសកសលបញ្ជូនទៅប៉ះប្រចាំកូនណាអកតញ្ញូអីផ្សេងផ្សេងនោះមានបានណាកិត្តគូអំពីរឿងបាបរឿងបុណ្យរឿងគុណរឿងតោះអីញាតិញោមបើអាល័យតា
ណាប្រព្រឹត្តអំពើអបាយមុខផ្សេងផ្សេងនោះក៏ហើយអាខ្លួនឯងនោះក៏ធ្លាក់ណាខ្លួនណាជាប់គុកជាប់ច្រវាក់អីអីចឹងទៅបាទហើយដល់ពេលយើងនោះកាលដល់ពេលមានអាយុណារស់នៅនេះគឺអត់បានណាធ្វើសេចក្តីល្អអីទេញាតិញោមបាទគិតតែខំប្រឹងប្រែងខ្នះខ្នែងរកស៊ីអីសពគ្រប់បែបយ៉ាងឲ្យมันបានជឿបនណាជឿគុណជឿតោះអីញាតិញោមប្រព្រឹត្តតែអំពើអបាយមុខណាដល់ពេលទីបំផុតណាថ្ងៃដែលស្ដាច់មច្ចរាជមកកាត់ផ្ដាច់នោះបានភ្ញាក់ខ្លួនបាទដូចចាស់ចាស់ណាពូលថាទាល់តែឃើញក្ដាមមឈូសបានស្រក់ទឹកភ្នែកញាតិញោមបាទដល់ពេលដែលក្ដាមមឈូសមិនទាន់ឃើញញាតិញោមចេះតែសបាយចេះត្រត្រីតាអាលណាអំពើបាបទាំងឡាយទាំងពួងចឹងទៅញាតិញោមអត់បានសាងសំក្ដីល្អហើយទៅទុកកតោមនុស្សជាមួយគេធ្វើសក្ដីល្អទាំងឡាយទាំងពួងទៀតទីបំផុតស្លាប់ទៅធ្លាក់ទៅនរកប្រែតអវជ័យញាតិញោមបើមានបានអីទ្រព្យរបស់ដែលខំប្រឹងទាំងប្រមាណហ្នឹងមានបានយកទៅរួចឯណាបើគឺអត់បានយកទៅរួចទេអ្វីដែលអាចយកទៅបានយកទៅរួចគឺមានតែណាបុណ្យហើយនឹងបាបណាអំពើល្អហើយនឹងអំពើអាក្រក់ហ្នឹងបើយើងដឹងច្បាស់ប៉ុណ្ណឹងហ่ะបើអញ្ចឹងហើយយើងដឹងថាបើមានអីយកទៅបានទេអញ្ចឹងយើងត្រូវឆ្នៃណាត្រូវប្រឌិតអ្វីអ្វីហ្នឹងឲ្យជាប្រយោជន៍ទៅតាន់តែយើងនៅដឹងនៅលើនៅណាអាយុមានអាយុមានជីវិតនៅញាតិញោមបើយើងធ្វើឲ្យហើយទៅកុំឲ្យមានវិបដិសារីណាទៅថ្ងៃក្រោយញាតិញោមបើហ្នឹងហើយអញ្ចឹងយើងត្រូវចេះឆ្នៃចេះប្រឌិតចេះគិតឲ្យហើយពេលហ្នឹងទៅកុំចាំស្អែកខាន់ស្អែកព្រោះអីសង្ខារធម៌របស់យើងហ្នឹងគឺអត់ទៀងទេអ្វីអ្វីស្ថិតនៅក្នុងណាអនិច្ចំទុក្ខំអនត្តាណាគ្រប់គ្រប់គ្នានឹងបើអញ្ចឹងដូចញោមឧបាសិកាណាចិនទៀងបើបានធ្វើមរណកាលទៅហើយលោកទៅហើយក៏ប៉ុន្តែមិនដឹងថាអស់លោកភ្លាំងភ្លាត់តតិណាមួយទៅកើតទីមិនសមរម្យទេអញ្ចឹងកូនចៅនៅខាងក្រៅគឺមានតែណាព្យាយាមណាធ្វើបន់ធ្វើទានណារក្សាសិលសំសេចក្តីល្អទាំងឡាយទាំងពួងនឹងដើម្បីណាទឹះណាមគ្គផលទាំងអស់នឹងជូនទៅដល់វិបាកវិញ្ញាណបាទអញ្ចឹងហើយបានថ្ងៃនេះជាថ្ងៃគម្រប់7ថ្ងៃនឹងកូនចៅប្រុសស្រីបានរតនាប្រសងណាទទួលអមិសទានផងហើយក៏បានមកសម្ដែងណានៅធម្មទានដើម្បីចែកជូនជាទាននៅក្នុងកម្មវិធីនេះបើបានបន់បានកសាលហ្នឹងអតិសដោយបាកវិញ្ញាណរបស់ញោមបាសការចិនទៀងបើហើយដូចណាបកណាព្រះអនុថែបានលើកឡើងអញ្ចឹងណាកិច្ចណាតកណានុប្រទានហ្នឹងគឺអាចណាធ្វើឲ្យអតិសណាបញ្ជូនទៅដល់អ្នកដែលស្លាប់បានណាញោមបើចឹងយើងត្រូវធ្វើនឹងគឺត្រឹមត្រូវហើយព្រោះទៅតាមកម្ពីទៅតាមពុទ្ធដីកាណាដែលព្រះអង្គធ្លាប់ត្រាស់ប្រកាសសម្ដែងមកហើយណានៅក្នុងតារោកដសោតអីផ្សេងផ្សេងដោយព្រះអនុថែលើកឡើងហ្នឹងព្រោះធ្វើឲ្យត្រូវតាមកិច្ចនៃតក្កណានុប្រទានប៉ុណ្ណាណាអញ្ចឹងកូនចៅប្រុសស្រីព្រោះគូគាត់3ព្រោះត្រូវធ្វើដោយផ្ទាល់ដៃញាតិញោមបើ
ត្រូវធ្វើដោយផ្ទាល់ដៃណានៅពេលដែលលោកគ្រូចាថ្នាក់ដឹកនាំនៅក្នុងកម្មវិធីនឹងប្រកបប្រកាសណាអញ្ជើញមកចូលរួមណានៅក្នុងកម្មវិធីនឹងគឺកម្មវិធីពិសេសហើយក៏កម្មវិធីតកណានុប្រធានណាមកប្រគេនចង្ហាន់ណាឬក៏តីវធតីទានតីធរទាំងឡាយទាំងពួងនឹងដល់កណាប្រសង់ណាឲ្យបានផ្ទាល់ផ្ទាល់ដៃចឹងទៅបាទបន្ទាប់មកណាប្រសង់ក៏ទទួលហើយក៏យើងត្រូវឧទ្ទិសបាទកុំភ្លេចបាទធ្វើបុណ្យតិចក្តីច្រើនក្តីណាវត្ថុយើងមិនច្រើនមិនសំណំសនួនអីដាក់បាតប្រសង់អីរាល់ថ្ងៃហ្នឹងក៏យើងអាចឧទ្ទិសបានរឿយរឿយដែរបាទមិនទាល់តែធ្វើតក្កណានុប្រធានឬក៏បុណ្យ7ថ្ងៃឬក៏100ថ្ងៃអីទេញញោមបាទទៅឧទ្ទិសជូបបជូនឲ្យបានរឿយរឿយទៅញញោមបាទមិនមែនថាទាល់តែធ្វើរបុណ្យហ្នឹងហើយថ្ងៃក្រោយលែងឧទ្ទិសទេអត់ទេបាទឧទ្ទិសបានរឿយរឿយទៅបាទណាអញ្ចឹងណាពពួកញាតិរបស់យើងបើគាត់មិនទាន់បានទៅណាចាប់បដិសន្ធិវិញ្ញាណសុគតិភពទេគាត់នឹងត្រៃអណាគាត់នឹងមកអនុមោទនាណាត្រៃអនៅបននៅកសលដែលកូនចៅបានធ្វើនឹងហើយក៏ណាបានតកើតណាឋានមនុស្សណាទេវតាណាឬក៏នពានអីទៅថ្ងៃអនាគតអីចឹងទៅញាតិញោមបើអញ្ចឹងហើយបានជាអំនាមទំលាប់ថាជាប់តាំងពីសម័យពុទ្ធកាលរហូតមកដល់បច្ចុប្បន្នហ្នឹងណាអ្នកប្រាជ្ញអ្នកចេះអ្នកដឹងគូចាតែងតែនៅពេលដែលមានអ្នកស្លាប់ហ្នឹងតែងតែដឹកនាំធ្វើបុណ្យតក្កណានុប្រទាននឹងហើយបើដោយសារលោកដឹងថាបុណ្យហ្នឹងធ្វើទៅវាអាចដល់ណាទៅដល់អ្នកស្លាប់បានអញ្ចឹងហើយក៏បានរៀបចំណាដឹកនាំក្នុងកិច្ចកម្មវិធីនឹងមាននមស្ការសមាទានសិលបើហើយសមាទានសិលហ្នឹងក៏សំខាន់ដែរញាតិញោមបើអ្នកដែលធ្លាក់ទៅនរកប្រែតអវជ័យហ្នឹងដោយសារតែដាច់សិល5ញាតិញោមបើដាច់សិល5ហ្នឹងបានធ្លាក់ទៅនរកប្រែតតើហើយយើងហ្នឹងមុននឹងវេកិច្ចកម្មវិធីអីផ្សេងផ្សេងគូចាតែងតែដឹកនាំឲ្យយើងហ្នឹងមានណាសិលបើសមាទាននៅនិច្ចសិលហ្នឹងទាំង5នៅក្នុងចិត្តក្នុងខន្ធសន្តានរបស់យើងហ្នឹងក៏មុននឹងវេតីទានផ្សេងផ្សេងព្រោះអីគាត់ចង់ឲ្យយើងហ្នឹងណាមានសិលល្អណាមានសិលបរិសុទ្ធណាមកណៈចិត្តមកណៈចិត្តដែលពេលយើងសមាទានហ្នឹងបានន័យថាឈ្មោះថាយើងអ្នករក្សាហើយក្នុងគណៈហ្នឹងយើងអត់ទាន់ឡើងទៅធ្វើអីណាទៅណាកាប់ទៅសម្លាប់ទៅណាភូតផកុហកបោកប្រាស់ទៅសែបណានៅសុរាអីផ្សេងផ្សេងគឺអត់ទេនៅបើអញ្ចឹងសិលល្អបរិសុទ្ធដល់ពេលអញ្ចឹងយើងធ្វើជាមួយអ្នកមានសិលល្អបរិសុទ្ធជាមួយប្រសង់ណាជាបដគិហកៈហ្នឹងអ្នកដែលត្រត្រង់សិលល្អហ្នឹងអញ្ចឹងអានិសង្ឃរបស់យើងហ្នឹងគឺបានចម្រើនកើនច្រើនណាស់ញាតិញោមបើបានឧទ្ទិសទៅដល់បាកៈវិញ្ញាណបុព្វការីជនរបស់យើងចឹងហើយនៅពេលដែលគ្រូចាដឹកនាំចូលមកកូនចៅឯហ្នឹងកុំធ្វេសប្រហែសបើតាមកន្លែងតាមតំបន់ខ្លះអត់សូវល្វីល្វល់ទេបើអាកន្លែងធ្វើតក្កណានុប្រទានអាកន្លែងប្រគេណាកន្លែងអទិសកន្លែងបញ្ជូនណាកន្លែងឯហ្នឹងអត់សូវទេអាឡៃតែទទួលណាភ្ញៀវពលឺអ្នកមុខអ្នកការគ្រប់គូគ្រប់គុណណាឲ្យសំរុំណាភ្ញៀវ
កតយុអីផ្សេងផ្សេងផ្លេចបើចំណាយទ្រព្យធនធានមិនចេះតិចពេលទីបំផុតមានបានអតិសមានបានបញ្ជូនណាញាតិញោមបានដាក់ខ្លួនឯងហ្នឹងហើយបានដល់លោកគ្រូអាចារ្យហ្នឹងពេលខ្លះមកមុំហៅមកហៅទៅអីហ្នឹងទៅអីបើអញ្ចឹងហើយបានណាថ្ងៃនេះណារតនាប្រសងមកសំដែងពធទេសនាមុនប្រគេនតៃទានតៃធောផ្សេងផ្សេងហ្នឹងបានកូនចៅយល់ជ្រុលជ្រាបហើយជ្រះស្លាហើយងាយស្រួលក្នុងការធ្វើអញ្ចឹងសង្ឃឹមថាការធ្វើបុណ្យតក្កណានុប្បទានគម្រប់7ថ្ងៃថ្ងៃនេះណាបានទៅដល់ណាវិបាកវិញ្ញាណរបស់ញោមបាស្ការចិនទៀងឲ្យបានដូចក្តីបំណងដែលកូនចៅណាអស់លោកកងវាសនានៅក្នុងថ្ងៃនេះចឹងបើវិបាកវិញ្ញាណប៉ុណ្ណោះរបស់ញោមបានដឹងបានឮហើយប៉ុណ្ណោះជូនត្រៃអនុមោទនាហើយបើសិនជាមិនទាន់បានដឹងទាន់បានឮទេណាប៉ឹងដល់ស្កៈទេវរាជស្ដេចទេវតាឆកម្មាសុគាល័យប៉ុណ្ណោះណាជួយពំនាំដំណឹងនេះទៅដល់ណាដួងណាវិបាកវិញ្ញាណរបស់បាការចិនទៀងព្រមទាំងយេតកានៅក្នុងសង្សារវដ្តទាំងអស់របស់អស់លោកប៉ុណ្ណោះដែលបានធ្វើនៅក្នុងថ្ងៃនេះសូមជួយមត្រីអនុមោទនីបានទៅកើតទីបរមសុខគ្រប់គ្រប់គ្នាកំបីអខានឡើយប៉ុណ្ណោះសូមអនុមោទនីហើយក៏សូមប្រម៉ែប្រមោកងការមហាកសលទាំងអស់នេះប៉ុណ្ណាណាបុណ្យកសលទាំងអស់ក៏ប្រគេនដល់កណ្ណាប្រសងគ្រប់គ្រប់ព្រះអង្គនិងជូនដល់គ្រូចាអិសរាធិបតីសម័យដើមទានប្រធានដើមបុណ្យក៏ដូចសាធុសប្បុរសស្រីប្រុសទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃណាមកចូលរួមណារៀបចំចាត់ចែងខ្លះខ្នាយក្នុងក្នុងកិច្ចកម្មវិធីបុណ្យណាតក្កណានុប្បទានគម្រប់7ថ្ងៃថ្ងៃនេះសូមឲ្យបានក្តីសុខបានក្តីចម្រើនអនាគតជាតិបានជាបច្ច័យរួចផុតចាកទុកគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាកំបីអខានឡើយប៉ុណ្ណាសូមអនុមោទនាណាដោយសារតែពេលវេលាខ្លីអញ្ចឹងសូមណាសន្និមត់ថាបញ្ចប់ណាដោយសង្ខេបបែបខ្លីប៉ុណ្ណេះប៉ុណ្ណាសូមអនុមោទនាI'm not going to be able to do that.